សួស្តីអរបងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube ក្តីសូមជម្រាបសួរពីខេត្តសៀមរាបទៅថ្ងៃនេះខ្ញុំសូមបង្ហាញអំពីរបៀបលេង scale នៅលើ guitar អូខេតង់ដូយើងលេងនៅកហ្គីតាយើងលេងខ្ទង់ទី1និងខ្ទង់ទី2និងខ្ទង់ទី3ថ្ងៃនេះខ្ញុំប្រើប្រាស់ម្រាមដៃចំនួន3ដើម្បីប្រើប្រាស់អូខេសម្រាប់ខ្ទង់ទី1បើសិនជាខ្ញុំចាប់នៅខ្ទង់ទី1ខ្ញុំត្រូវប្រើដៃចង្អុលโอเคដៃចង្អុលបើសិនជាខ្ញុំប្រើប្រាស់ខ្ទង់ទី2យើងប្រើដៃកណ្ដាលបើសិនជាយើងប្រើប្រាស់ខ្ទង់ទី3ខ្ញុំនឹងប្រើដៃញាក់ញាក់ដៃអូខេដូច្នេះខ្ទង់ទី1ខ្ទង់ទី2ខ្ទង់ទី3អូខេថ្ងៃនេះយើងលើក scale អំពីតង់ដូដូច្នេះយើងផ្ដើមពីដូនៅកន្លែងខ្ទង់ទី3ខ្សែទី5អូខេហើយយើងកែអូខេដូហើយរ៉េរ៉េយើងបលេងខ្សែទី4យើងបលេងហេហើយមីខ្ទង់ទី2ខ្ទង់ទី2យើងប្រើដៃកណ្ដាលខ្សែទី4ដដែលហើយហ្វាមីនិងហ្វាជាប់គ្នាដូច្នេះជាប់គ្នាខ្ទង់ទី3យើងប្រើដៃនេះហើយសូលយើងប្រើខ្សែទី3ហើយបលេងចោលហើយឡាយើងខ្ទង់ទី2អូខេហើយកណ្ដាលហើយC យើងបលេងចោលខ្សែទី2ហើយ Do យើងចាប់ខ្ទង់ទី1ខ្សែទី2 Re ខ្ទង់ទី3ខ្សែទី2ដដែល Mi បលេងចោលខ្សែទី1 Fa ចាប់ខ្ទង់ទី1ខ្សែទី1 Sol យើងចាប់ខ្ទង់ទី3ខ្សែទី1អូខេដូច្នេះអស់លោកបងប្អូនគ្នាអាចរត់ scale Do Re Mi FaSol La Si Do Re Mi Fa Sol ហើយយើងលាក់ចុះថយក្រោយមកវិញ Sol Fa Mi Re Do Si La Sol Fa Mi Re Do អូខេដូច្នេះអស់លោកបងប្អូនគ្នាអាចអនុវត្តសម្រាប់ scale នេះគឺវាមានសារៈសំខាន់ក្នុងការយើងលេង melody លេង groove បានតែយើងលេងបទមួយយើងត្រូវការប្រើប្រាស់ scale បើសិនជាអស់លោកបងប្អូនមិនបានអំពីការរត់ scale ស្ទាត់ទេយើងក៏មានបញ្ហាក្នុងការលេងដែរយើងអត់មានផ្លូវច្បាស់លាស់ណាមួយដើម្បីយកទៅប្រើប្រាស់ដូច្នេះអស់លោកបងប្អូនបើសិនជាអស់លោកបងប្អូនចេះ scaling ពិតជាមានការងាយស្រួលមែនដែរមែនទេហើយសម្រាប់អ្នករៀនហ្គីតាដំបូងគឺយើងអាចលេង scale នេះដើម្បីឲ្យដៃយើងស្រួលក្នុងការចាប់ chord ចាប់អាកោដោយសារយើងចាប់អាកោមានចំនួនច្រើន3តែយើងលេងអានេះលេងតែមួយមួយទេដូច្នេះយើងហាត់ឲ្យស្ទាត់ដៃសិនអូខេឥឡូវយើងខ្ញុំសូមបញ្ជាក់ម្ដងទៀតអូខេ Do Re Mi Fa Sol La Si Do Re Mi Fa Sol Solដូច្នេះអរលោកបងប្អូនអាចលេងឲ្យញាប់ជាងមុនអូខេដូច្នេះតាមរយៈមេរៀននេះសង្ឃឹមថាអរលោកបងប្អូននឹងរីកចម្រើនក្នុងការហាត់ដៃឲ្យដៃយើងរស់នៅលើខ្ទង់ហ្គីតាដោយសារដៃយើងមិនដំបូងអត់មានកម្លាំងក្នុងការដាក់ទេដោយសារអត់មានតែបើដៃយើងមានកម្លាំងហើយតែពេលយើងដាក់លើខ្ទង់ហ្គីតាយើងកម្រើពិបាកដូច្នេះយើងត្រូវការហាត់ដូច្នេះទីមទីអស់លោកបងប្អូនហាត់ scale សិនដូច្នេះថ្ងៃនេះខ្ញុំសូមនាំ scale នៅកន្លែងកហ្គីតាខ្ទង់ទី1ខ្ទង់ទី2និងខ្ទង់ទី3ជួបគ្នានៅវគ្គក្រោយយើងនឹងរៀនអំពីខ្ទង់អូខេទី3តំណងទី3ទី4ទី2អូខេទី2ទី3ទី4ទី5ទី6អូខេយើងរៀនជាមួយគ្នានៅវគ្គបន្តទៀតសូមអរគុណសូមជម្រាបលា